នៅដើមរឿងនេះយើងឃើញក្មេងស្រីម្នាក់ឈ្មោះវេរ៉ាកំពុងលេងម្នាក់ឯងនៅសួនផ្ទះរបស់នាងស្រាប់តែវេរ៉ាបានឮសំឡេងចម្លែកមួយហើយដោយសារចិត្តចង់ដឹងនាងចាប់ផ្ដើមដើរតាមសំឡេងនោះពេលនាងដល់កន្លែងនោះនាងឃើញឆ្មាម្ដាយកំពុងបរិភោគកូនឆ្មារបស់ខ្លួនឯងទិដ្ឋភាពនោះធ្វើឲ្យវេរ៉ាភ័យខ្លាចហើយនាងស្រែកហៅម្ដាយពេលម្ដាយនាងមកដល់វេរ៉ាសួរថាបើម៉ាក់ហេតុអ្វីឆ្មានោះញម៉ាកូនវាខ្លួនឯងម្ដាយនាងបានលួងលោមវេរ៉ាឲ្យស្ងប់ចិត្តរួចយកធ្មប់មកវីឆ្មានោះស្លាប់នៅទីនោះបន្ទាប់ពីហេតុការណ៍នេះរឿងបានលោតទៅមុខប៉ុន្មានឆ្នាំឥឡូវនេះវេរ៉ាបានធំឡើងហើយហើយមានប្អូនប្រុសមួយនាក់ឈ្មោះឌីណូគ្រួសារនេះកំពុងរៀបចំផ្លាស់ទៅផ្ទះថ្មីមុនពេលចេញទៅវេរ៉ានិងឌីណូបានថតវីដេអូខ្មោចមួយជាមួយគ្នាវេរ៉ាបានលេងសើចបញ្ឆោតឌីណូដោយនិយាយថាអ្នកដែលមិនអាចមើលឃើញដោយគ្មានវ៉ែនតាក៏មិនអាចឃើញខ្មោចដែរឌីណូឆ្លើយតបថាគាត់អាចមើលឃើញខ្មោចដោយចក្ខុវិស័យខាងក្នុងទោះបីគ្មានវ៉ែនតាក៏ដោយម្ដាយរបស់ពួកគេបានហៅពួកគេឲ្យទៅហើយទាំងអស់គ្នាបានចេញទៅក្នុងឡាននៅលើផ្លូវវេរ៉ានិងឌីណូបាននិយាយលេងសើចគ្នាដោយសប្បាយរីករាយវេរ៉ាសង្កេតឃើញថាតំបន់ទាំងមូលមើលទៅស្ងាត់ស្ងៀមមានផ្ទះភាគច្រើនទំនេរមិនមាននរណាស្នាក់នៅពេលពួកគេដល់មីងចាម៉ាល់បានស្វាគមន៍ពួកគេហើយផ្ដល់សៀវភៅមួយឲ្យឌីណូទើបតែចូលផ្ទះវេរ៉ានិងឌីណូបានចាប់ផ្ដើមថតវីដេអូម្ដងទៀតដើម្បីបន្ថែមភាពភ័យរន្ធត់ឌីណូបាននិយាយនៅលើកាមេរ៉ាថាគាត់ប្រកាសថាមានរឿងអាក្រក់មួយកើតឡើងនៅទីនេះមិនយូរប៉ុន្មានមីងចាម៉ាល់បានដើរចូលមកក្នុងក្របខ័ណ្ឌកាមេរ៉ាឌីណូប្រាប់អ្នកមើលថាមីងចាម៉ាល់គ្មានសំណាងទាំងស្នេហានិងទាំងលុយចាម៉ាល់ក៏បង្ហាញការចាប់អារម្មណ៍ចង់ចូលរួមក្នុងវីដេអូរបស់ពួកគេផងដែរបន្ទាប់មកចាម៉ាល់និងឌីណូបានឡើងទៅលើជាន់ទើបតែពួកគេចេញទៅវេរ៉ាបានឃើញឆ្មាមួយនៅលើរបងបាល់កូនីប៉ុន្តែភ្លាមវាបានបាត់ទៅនៅលើជាន់ចាម៉ាល់បានបង្ហាញបន្ទប់ម្ដាយរបស់ពួកគេនិងបន្ទប់របស់ពួកគេផ្ទាល់ក្នុងអំឡុងពេលនិយាយគ្នាចាម៉ាល់សួរអំពីម្ដាយរបស់វេរ៉ាវេរ៉ាប្រាប់ថាអាកប្បកិរិយារបស់ម្ដាយគាត់ក្លាយទៅជាអ្វីមួយចម្លែកណាស់ម្ដាយគាត់ផឹកទឹកដោះគោច្រើនហើយសូម្បីតែចាប់ផ្ដើមញ៉ាំមាន់រស់ផងដែរចាម៉ាល់ប្រាប់វេរីថាប្រសិនបើមានបញ្ហាអ្វីគួរតែប្រាប់គាត់ភ្លាមបន្ទាប់មកវេរីបានទៅកាន់ហាងសាឡុងថ្មីរបស់ម្ដាយការបើកហាងសាឡុងគឺជាក្តីស្រមៃយូរឆ្នាំរបស់ម្ដាយវេរីហើយហេតុនេះហើយពួកគេបានផ្លាស់មករស់នៅផ្ទះនេះការមើលឃើញម្ដាយរីករាយក៏ធ្វើឲ្យវេរ៉ារីករាយដែរប៉ុន្តែនាងឃើញកន្ត្រៃមួយគូដាក់នៅទីនោះសិតតែចាស់ក៏ចូលមកវិញពេលឪពុកនាងបោះបង់ចោលគាត់ម្ដាយនាងធ្លាក់ចូលក្នុងភាពស្រគួតយ៉ាងខ្លាំងដល់ថ្នាក់កាត់សក់ខ្លួនឯងដោយកន្ត្រៃនោះបន្ទាប់មកឆាកផ្លាស់ទៅតបាយដែលឌីណូសួរចាម៉ាល់អំពីការភ្នាល់តាមអ៊ីនធឺណិតចាម៉ាល់និយាយថាគាត់កំពុងរងចាំឱកាសឈ្នះធំមួយសិនសូម្បីតែម្ដងក៏បានប្រសិនបើសំណាងមកចុកខ្លួនមុនពេលចាប់ផ្ដើមបរិភោគម្ហូបម្ដាយរបស់ពួកគេយានទីមានអារម្មណ៍ហ៊ានហៀបហើយនិយាយថាពីឆ្នាំមុនពេលឪពុកពួកគេបោះបង់ចោលជីវិតរបស់នាងលំបាកខ្លាំងណាស់នាងទទួលសារភាពថាក្នុងអំឡុងពេលនោះនាងបានបង្កឲ្យកូនរបស់នាងឈឺចាប់ច្រើនប៉ុន្តែកូនមិនដែលបោះបង់នាងសោះនាងអរគុណពួកគេហើយសន្យាថានឹងចាប់ផ្ដើមជីវិតថ្មីហើយមិនពឹងផ្អែកលើនរណាម្នាក់ទៀតទេកូននាងធានាថាពួកគេនឹងនៅជាមួយនាងជានិច្ចទើបតែពួកគេចាប់ផ្ដើមបរិភោគម្ហូបម្ដាយរបស់ពួកគេបានផឹកទឹកដោះគោមួយកែវពេញក្នុងលំហូរតែមួយឌីណូនិងវេរ៉ាភ្ញាក់ផ្អើលចំពោះរឿងនេះចាំមកព្យាយាមធ្វើឲ្យស្ថានភាពមើលទៅធម្មតាមិនយូរប៉ុន្មានទើបបានឬសូស្លឹកហែលអាចកំបាំងពីវិហារមួយយានទីក៏ក្លាយជាមិនស្ងប់ស្ងាត់ភ្លាមហើយវេរ៉ាក៏សង្កេតឃើញនៅឆាកបន្ទាប់ឌីណូនិងវេរ៉ាឈរនៅលើរបងជាន់លើហើយកំពុងនិយាយគ្នាឌីណូសួរថាហេតុអ្វីម្ដាយរបស់ពួកគេជ្រើសរើសកន្លែងដែលមនុស្សគ្រប់គ្នាបានផ្លាស់ប្ដូរចេញទៅហើយតំបន់នោះស្ងាត់ណាស់មានផ្ទះជាច្រើនត្រូវបានបោះបង់ចោលវេរ៉ាបដិសេធយ៉ាងធម្មតាឌីណូប្រាប់ថាគាត់មិនដែលចង់មកទីនេះសោះតែវេរ៉ានោះហើយដែលនៅជាប់ជាមួយម្ដាយវេរ៉ាសារភាពថាម្ដាយរបស់ពួកគេមានអាកប្បកិរិយាបន្តិចចម្លែកប៉ុន្តែគាត់សប្បាយចិត្តហើយអ្វីនោះទើបជារឿងសំខាន់បំផុតបន្ទាប់មកឌីណូស្នើឲ្យថតវីដេអូនៅទីនោះបង្កើតមាតិកាឡើងបន្ទាប់ពីឌីណូតម្រង់តម្រូវមួយរយៈវេរ៉ាក៏យល់ព្រមបន្ទាប់មកឌីណូនិងវេរ៉ាចាប់ផ្ដើមថតវីដេអូខ្មោចនៅក្នុងផ្ទះចាស់មួយដែលត្រូវបានបោះបង់ចោលដើម្បីឲ្យវីដេអូមើលគួរឲ្យភ័យខ្លាចជាងមុនឌីណូចាប់ផ្ដើមធ្វើអ្វីចម្លែកវេរ៉ាខឹងចង់ចេញទៅប៉ុន្តែពួកគេក៏ចាប់ផ្ដើមថតឡើងវិញឌីណូសម្ដែងយ៉ាងធ្ងន់ធ្ងរប្រាប់ថាខ្ញុំមានអារម្មណ៍ថាមានអ្វីមួយអាក្រក់កំពុងលាក់ខ្លួននៅពីក្រោយដើមឈើនោះភ្លាមនេះមានឆ្មាមួយលោតចេញពីដើមឈើក្រឹកដៃឌីណូហើយរត់បាត់ទៅបន្ទាប់ពីត្រឡប់មកផ្ទះវេរ៉ាប្រើពេលសម្អាតបាក់ដៃឌីណូមិនយូរប៉ុន្មានម្ដាយរបស់ពួកគេក៏ចូលមកហើយចាប់ផ្ដើមបូឈាមពីដៃឌីណូម្ដាយមើលទៅដូចជាមិនអាចគ្រប់គ្រងការចង់បានរបស់ខ្លួនបានទេបន្ទាប់មកម្ដាយក៏ស្ទាក់ស្ទើរចោទទោសទាំងអស់ទៅលើវេរ៉ាដោយនិយាយថានាងគួរតែថែរក្សាប្អូនប្រុសឲ្យបានល្អជាងនេះ។ វេរ៉ាសុំទោសយ៉ាងសុភាពរាបសារហើយនិយាយថាអ្វីទាំងនេះមិនមែនជាកំហុសរបស់នាងទេម្ដាយនាងប្រាប់ឲ្យពួកគេឡើងទៅលើជាន់ហើយទៅងូតទឹកយប់នោះវេរ៉ាបានឮសំឡេងចម្លែកមួយហើយចេញពីបន្ទប់របស់នាងបន្ទាប់មកយើងឃើញមាននរណាម្នាក់កំពុងបូរឈាមពីបាក់ដៃឌីណូពេលវេរ៉ាចុះទៅជាន់ក្រោមនាងមិនឃើញនរណានៅទីនោះទេប៉ុន្តែបង់ដៃរបស់ឌីណូត្រូវបានដោះចេញបន្ទាប់ពីជួសជុលបង់ដៃរួចនៅពេលវេរ៉ាអង្គុយឡើងនាងឃើញអង្គភាពមួយឈរនៅពីក្រោយនាងក្នុងកញ្ចក់ប៉ុន្តែពេលនាងបាត់មកមើលវិញគ្មាននរណានៅទីនោះទេវេរ៉ាភ័យខ្លាចខ្លាំងណាស់ហើយរត់ត្រឡប់ទៅបន្ទប់របស់នាងភ្លាមថ្ងៃបន្ទាប់វេរ៉ានិងឌីណូបានដើរជុំវិញតំបន់ទាំងមូលដើម្បីចែកបានផ្សព្វផ្សាយហាងសាឡុងថ្មីរបស់ម៉ែពួកគេប៉ុន្តែគ្មាននរណាផ្ដល់ចំណាប់អារម្មណ៍ឡើយដូច្នេះយានទីបានចូលទៅជិតមនុស្សផ្ទាល់ខ្លួនហើយផ្សព្វផ្សាយអំពីសាឡុងនាងនិយាយថាមានសេវាពិសេសសម្រាប់បុរសជាមួយនឹងការពណ៌សក់និងម៉ាសាដោយឥតគិតថ្លៃពេលពួកគេត្រឡប់មកផ្ទះវិញហើយវេរ៉ាចាប់ផ្ដើមសម្អាតសាឡុងម៉ែរបស់នាងបានបញ្ឈប់នាងនាងនិយាយថាពេលនេះគឺសម្រាប់ថែទាំអតិថិជនការសម្អាតអាចធ្វើនៅពេលក្រោយបានវេរ៉ានិយាយថានាងមិនដឹងពីរបៀបកាត់សក់ទេដូច្នេះនាងចង់ជួយធ្វើការងារផ្សេងវិញមិនយូរប៉ុន្មានអតិថិជនក៏ចូលមកនៅពេលយប់ខណៈពេលកំពុងវិតសាឡុងវេរ៉ាបានភ្ញាក់ផ្អើលពេលឃើញអតិថិជនច្រើនដដម៉ែរបស់នាងនិយាយថាមិនមានអ្វីគួរឲ្យភ្ញាក់ផ្អើលទេនេះគឺជាពោពេញមួយថ្ងៃដំបូងបន្ទាប់មកវេរ៉ាបានប្រាប់ម៉ែឲ្យសម្រាកហើយម៉ែរបស់នាងក៏ចូលទៅងូតទឹកចំណែកឌីណូវិញក៏ត្រឡប់មកផ្ទះបន្ទាប់ពីដើរលេងមួយថ្ងៃមូលគាត់ប្រាប់វេរ៉ាថាគាត់បានដឹងពីក្មេងក្នុងតំបន់ថាតំបន់នេះស្ងប់ស្ងាត់ព្រោះមានការសម្លាប់មនុស្សកើតឡើងនៅទីនោះកាលពីមុនដើម្បីបំភ័យនាងគាត់និយាយថាមានបងប្អូនប្រុសស្រីមួយគូត្រូវបានសម្លាប់នៅទីនោះហើយបន្ទាប់មកឌីណូក៏ធ្វើឲ្យនាងភ្ញាក់ផ្អើលភ្លាមខណៈពេលកំពុងសម្អាតសាឡុងវេរ៉ាបានឃើញក្រដាសបត់សម្អាតមួយដាក់លើតុនាងចូលទៅបន្ទប់ម៉ែរបស់នាងហើយភ្លើងក៏ផុតភ្លាមវេរ៉ាសួរម៉ែរបស់នាងដែលកំពុងងូតទឹកថាក្រដាសបត់សម្អាតនោះជារបស់ម៉ែទេវេរ៉ាភ្ញាក់ផ្អើលសួរថាម៉ែមិនត្រូវបានឈប់រដូវហើយឬតើធ្វើដូចម្តេចបានជាយ៉ាងនេះម៉ែរបស់នាងអរគុណនាងហើយស្នើឲ្យនាងដាក់ក្រដាសបិទសម្អាតនោះលើគ្រែបន្ទាប់មកឌីណូក៏បង្ហាញខ្លួនភ្លាមហើយធ្វើឲ្យវេរ៉ាភ្ញាក់ផ្អើលម្ដងទៀតពេលពួកគេដែលចេញពីបន្ទប់ភ្លាមមានស្រមោលចម្លែកមួយបង្ហាញខ្លួនក្នុងកញ្ចក់ថ្ងៃបន្ទាប់វេរ៉ាភ្ញាក់ផ្អើលពេលឃើញសាឡុងមានមនុស្សច្រើនណាស់នាងជួយម៉ែរបស់នាងដោយដាំតែឲ្យអតិថិជនផឹកខណៈពេលកំពុងពិនិត្យសក់អតិថិជនម្នាក់ម៉ែរបស់នាងនិយាយថាសក់នេះមិនបានកាត់យូរហើយពេលពួកគេបន្តធ្វើការវេរ៉ាធុញហើយដកដង្ហើមយ៉ាងជ្រៅម៉ែរបស់នាងចាប់ផ្ដើមខឹងហើយនិយាយថាមិនចាំបាច់ឲ្យវេរ៉ាជួយទេវេរ៉ាខឹងហើយរត់ចេញក្រៅទៅកន្លែងដែលឌីណូកំពុងអង្គុយឌីណូប្រាប់នាងថាមិត្តរបស់គាត់ទាំងអស់បានចាក់ចេញហើយហើយគ្មាននរណានៅរស់នៅក្នុងក្រុមហ៊ុននេះទេមនុស្សគ្រប់គ្នាគ្រាន់តែចូលមកលេងពីខាងក្រៅប៉ុណ្ណោះទាំងពីរអ្នកសង្កេតឃើញថាវិចិត្រមែនទែនដែលហាងកាត់សក់មួយអាចរកស៊ុយបានល្អប៉ុណ្ណេះនៅកន្លែងដែលស្ងាត់បែបនេះបន្ទាប់មកពួកគេពីរអ្នកចេញទៅថតវីដេអូឌីណូព្យាយាមបង្កើតបរិយាកាសគួរឲ្យខ្លាចសម្រាប់វីដេអូហើយពួកគេចាប់ផ្ដើមរត់លេងជុំវិញឌីណូសើចសប្បាយហើយកន្លែងនេះថាជាព្រៃអាម៉ាហ្សូនក្នុងវីដេអូគាត់កំប្លែងសើចចំអកខ្មោចកែសន្លាក់ខ្មោចបំបែកឆ្អឹងនិងវិញ្ញាណឥណ្ឌូនេស៊ីខណៈពេលពួកគេកំពុងថតវីដេអូអាកាសធាតុចាប់ផ្ដើមងឹតហើយពួកគេបានទៅជិតផ្ទះចាស់នោះឌីណូស៊ូថតបន្តិចទៀតពេលវីដេអូចាប់ផ្ដើមឌីណូឃើញស្ត្រីម្នាក់មើលទៅចម្លែករត់មករកគាត់ហើយដោយសារភ័យខ្លាចគាត់រត់គេចដំបូងវេរ៉ាគិតថាឌីណូកំពុងលេងសំណើចប៉ុន្តែពេលស្ត្រីនោះចាប់ផ្ដើមដេញវេរ៉ាវេរ៉ាក៏ភ័យដែររត់គេចហើយដួលលើផ្លូវបន្ទាប់មកទើបបានដឹងថាជាម្ដាយរបស់ពួកគេកំពុងលេងសំណើចបោកពួកគេនាងសាច់ហើយនាំពួកគេត្រឡប់ទៅផ្ទះវិញនៅលើតុបាយវេរ៉ាអស់អារម្មណ៍ពេលឃើញស៊ុបមាន់ម្ដងទៀតហើយសុំអាហារផ្សេងទៀតប៉ុន្តែម្ដាយរបស់ពួកគេកំពុងមើលឆ្មាមួយក្រៅបង្អួចយ៉ាងខ្លាំងស្រាប់តែម្ដាយយកស៊ុបពីចានវេរ៉ាហើយចាក់ទៅក្នុងចានឌីណូពេលឃើញបែបនេះពួកគេទាំងពីរភ្ញាក់ផ្អើលព្រឹកថ្ងៃបន្ទាប់វេរ៉ាដេកភ្ញាក់ដោយសំឡេងឆ្មារងូតពេលនាងចូលទៅផ្ទះបាយព្រលឹងនាងស្ទើរតែត្រជាក់ត្រជុំមានស្ត្រីម្នាក់មើលចម្លែកកំពុងខំឆ្មាពេលឃើញសក់រញ៉េញ៉ៃនិងភ្នែកក្រហមរបស់នាងវេរ៉ាភ័យខ្លាចខ្លាំងស្ត្រីនោះដេញវេរ៉ាហើយក្នុងពេលរត់វេរ៉ាប៉ះនឹងម្ដាយរបស់នាងនាងរញ្ជួយខ្លាំងណាស់ប៉ុន្តែពេលម្ដាយនាំនាងចូលផ្ទះបាយអ្វីទាំងអស់មើលទៅធម្មតាសូម្បីតែឈាមមួយចំណុចក៏មិនមានដែរម្ដាយនាងនិយាយថាបានយកសាច់មកពីផ្សារដើម្បីឲ្យវេរ៉ាមិនទៅវ៉ាអំពីស៊ុបម្ដងទៀតបន្ទាប់មកនៅហាងកាត់សក់បុរសម្នាក់សរសើរការងាររបស់ម្ដាយវេរ៉ាហើយចាប់ផ្ដើមស្រឡាញ់នាងដោយហៅថានាងស្អាតរឿងនេះធ្វើឲ្យវេរ៉ាអារម្មណ៍មិនស្រួលចិត្តមិនយូរប៉ុន្មាននាងឃើញពូជីម៉ាល់មកពិនិត្យសុខទុក្ខ វេរ៉ាប្រាប់ពួកគេថាម្ដាយរបស់ពួកគេបានផ្លាស់ប្ដូរច្រើនបំផុតបើប្រៀបធៀបនឹងមុនឯនេះនាងស្ទើរតែមិននិយាយទេហើយមានអាកប្បកិរិយាប្រចាំថ្ងៃចម្លែកវេរ៉ាសង្ស័យថាម្ដាយរបស់នាងមិនទាន់ជាសះស្បើយទេប៉ុន្តែជីម៉ានិយាយថាតាមពេទ្យនោះម្ដាយពួកគេសុខសប្បាយហើយដូច្នេះហើយថាថ្នាំរបស់នាងត្រូវបានបញ្ឈប់បន្ទាប់ពីនេះឈុតឆាកប្ដូរទៅពេលយប់ពេលភ្លើងដាច់ឌីណូដើរចេញទៅលើរបងជាន់លើពីទីនោះឌីណូឃើញម្ដាយរបស់គេឈរនៅក្រោមស្លាបព្រើភ្លើងលើផ្លូវប៉ុន្តែភ្លាមនោះម្ដាយរបស់គេក៏ចេញពីបន្ទប់ទឹកជាមួយសក់សាមហើយសួរថាឌីណូកំពុងធ្វើអ្វីនៅពេលយប់យ៉ាងយូរនេះឌីណូក៏ច្របូកច្របល់តើគេគិតទៅឬទេឬម្ដាយគេពិតជានៅក្រៅសួនមែនទេម្ដាយរបស់គេសួរយ៉ាងគួរឲ្យខ្លាចឲ្យគេគេងជាមួយនាងប៉ុន្តែឌីណូបដិសេធដោយសារភ័យខ្លាចថ្ងៃបន្ទាប់ពួកគេទៅទីក្រុងដើម្បីទិញវ៉ែនតាថ្មីឲ្យឌីណូនៅលើផ្លូវបុរសទាំងអស់ត្រូវបានទាក់ទាញយ៉ាងខ្លាំងដោយសម្រស់របស់ម្ដាយពួកគេភ្លាមវេរ៉ាក៏សង្កេតឃើញស្ត្រីម្នាក់មើលនាងយ៉ាងអាថ៌កំបាំងប៉ុន្តែបន្តិចក្រោយស្ត្រីនោះក៏បាត់ទៅបន្ទាប់មកពួកគេទៅក្នុងហាងវ៉ែនតាដែលម្ចាស់ហាងក៏ចាប់ផ្ដើមស្រឡាញ់ម្ដាយពួកគេបន្ទាប់ពីឃើញសម្រស់របស់នាងក្រោយមកវេរ៉ាប្រាប់ម្ដាយថាម្ចាស់ហាងកំពុងព្យាយាមធ្វើឲ្យនាងចាប់អារម្មណ៍ប៉ុន្តែម្ដាយនាងយកចិត្តទុកដាក់ធម្មតាហើយគ្រាន់តែរីករាយពីការបញ្ចុះតម្លៃប៉ុណ្ណោះខណៈពេលត្រឡប់ទៅផ្ទះម្ដាយពួកគេក៏ចាប់ផ្ដើមយំភ្លាមបន្ទាប់ពីសូរស្លឹករបួសរឿងនេះធ្វើឲ្យវេរ៉ានឹកឃើញអតីតកាលពេលឪពុកពួកគេកំពុងចាក់ចេញពីគ្រួសារម្ដាយពួកគេធ្លាក់ជើងសុំឪពុកនៅសល់ប៉ុន្តែគាត់នៅតែដើរចេញទៅនៅបន្ទាប់ម្ដាយពួកគេត្រៀមខ្លួនស្អាតដើម្បីទៅជួបដេតជាមួយម្ចាស់ហាងឈ្មោះហេរូនាងសួរវេរ៉ាថាតើនាងមើលទៅស្អាតទេហើយហេរូមានលក្ខណៈជាបុរសដែលនាងចូលចិត្តឬទេវេរ៉ាស្ទើរតែភ្ញាក់ផ្អើលចំពោះអាកប្បកិរិយារបស់ម្ដាយបន្ទាប់មកវេរ៉ាសង្កេតឃើញស្នាមសាក់មួយលើរាងកាយម្ដាយហើយសួរអំពីរឿងនោះប៉ុន្តែម្ដាយនាងជៀសវាងប្រធានបទដោយនិយាយថាវេរ៉ាខុសចន្លោះពេលនោះហេរូក៏មកដល់ហើយផ្ដល់ផ្កាឲ្យនាងបន្ទាប់មកទាំងពីរទៅជាមួយគ្នាលើកង់ព្រឹកថ្ងៃបន្ទាប់ម្ដាយពួកគេត្រឡប់មកផ្ទះក្នុងសភាពស្រវឹងបន្ទាប់មកចំនួនអតិថិជនប្រុសនៅហាងសាឡុងក៏ចាប់ផ្ដើមកើនឡើងក្រៅពីថែសក់យិនទីក៏ចាប់ផ្ដើមពាក់ព័ន្ធផ្លូវកាយជាមួយបុរសទាំងនោះផងដែរវេរ៉ាមិនអាចធ្វើអ្វីបានទេលើកលែងតែស្ងៀមស្ងាត់មើលអ្វីទាំងនេះពេលឌីណូត្រឡប់មកផ្ទះវេរ៉ាប្រាប់គាត់ថាម្ដាយពួកគេមិនបានត្រឡប់មកផ្ទះកាលពីយប់មែនទេហើយបានស្នាក់ជាមួយបុរសនោះឌីណូសួរថាតើមានអ្វីកើតឡើងផ្លូវកាយរវាងពួកគេទេវេរ៉ាកាត់សម្បូរជើងហើយសួរថាគាត់រៀននិយាយបែបនោះពីណាពេលម្ដាយពួកគេត្រឡប់មកវេរ៉ាសួរអំពីបុរសនោះម្ដាយពួកគេនិយាយថាពួកគេបានបែកគ្នាពេលវេរ៉ាសួរអំពីទំនាក់ទំនងជាច្រើនរបស់ម្ដាយម្ដាយនាងក៏ក្រឡាប់មកនិយាយថាមិនអាចអត់ធ្មត់ឲ្យនាងមានសុភមង្គលបន្តិចផងទេយប់នោះវេរ៉ាប្រាប់ឌីណូថានាងកំពុងសង្កេតឃើញអ្វីមួយចម្លែកនៅក្នុងផ្ទះហើយវាមានទំនាក់ទំនងជាមួយម្ដាយពួកគេប៉ុន្តែឌីណូបានដេកហើយភ្លាមវេរ៉ាបានឮសំឡេងមួយចេញមកពីខាងក្រៅដោយភ័យខ្លាចនាងចេញពីបន្ទប់របស់ខ្លួនហើយឃើញម្ដាយកំពុងឈរនៅមុខកញ្ចក់ប៉ុន្តែនៅក្នុងកញ្ចក់វាមិនមែនជារូបតំណាងរបស់ម្ដាយនាងទេតែជាអង្គភាពដដែលដែលបានបំបែកឆ្មាភ្លាមអង្គភាពនោះបានបាត់មុខមកមើលវេរ៉ាដោយផ្ទាល់វេរ៉ាបានរត់ត្រឡប់ចូលបន្ទប់របស់នាងភ្លាមហើយធ្វើជាដេកគេងដោយសារភ័យខ្លាចបន្តិចក្រោយមកម្ដាយនាងចូលបន្ទប់ប៉ះក្បាលវេរ៉ាដោយទុំខ្លួនហើយដើរចេញវេរ៉ាគិតថាម្ដាយនាងបានចេញទៅហើយប៉ុន្តែពេលនាងបើកភ្នែកនាងឃើញម្ដាយឈរនៅមុខនាងផ្ទាល់វេរ៉ាហូបញើសត្រជាក់ម្ដាយនាងសួរថាហេតុអ្វីបានធ្វើជាដេកគេងហើយថានាងបានចេញពីបន្ទប់ឬទេវេរ៉ាភ័យខ្លាចណាស់ហើយបដិសេធភ្លាមម្ដាយនាងបានលោតចូលមកកាន់វេរ៉ាដោយសកម្មភាពដ៏ហិង្សាហើយសួរនាងដោយសម្លេងចម្លែកមិនធម្មតាថាវេរ៉ាស្រឡាញ់ម្ដាយឬអត់វេរ៉ាជោគដាច់ដោយសារភ័យខ្លាចនាងមិនបានភ្លឺភ្នែកសោះបន្ទាប់មកក្នុងពេលផ្លែតមួយម្ដាយនាងបានចេញពីបន្ទប់ព្រឹកថ្ងៃបន្ទាប់នៅលើតុអាហារពេលព្រឹកម្ដាយពួកគេបានសង្កេតឃើញថាវ៉ែនតារបស់ឌីណូខូចឌីណូប្រាប់ថាវ៉ែនតាខូចពេលគាត់លេងបាល់ទាត់គាត់បន្ថែមដោយសំណើចថាប្រសិនបើនាងប្រាប់ដៃគូរបស់នាងគឺហ៊ីរ៉ូគាត់នឹងទិញវ៉ែនតាថ្មីឲ្យពេលបាននៅបែបនេះម្ដាយពួកគេបានបាត់ស្មារតីទាំងស្រុងនាងប្រាប់ឌីណូថាគាត់មើលទៅដូចនាងពិតបន្ទាប់មកនាងទាញសក់ឌីណូហើយនិយាយថានាងតែងតែអធិស្ឋានឲ្យឌីណូកុំឲ្យក្លាយជាមនុស្សអត់គុណដូចឪពុកគាត់វេរ៉ាដែលរងការភ័យខ្លាចរួចហើយព្យាយាមនិយាយអ្វីមួយប៉ុន្តែម្ដាយនាងបិទមាត់នាងនាងរំលឹកពួកគេអំពីតម្លៃវ៉ែនតាហើយរុញកែវទឹកដោះគោយ៉ាងខ្លាំងទៅមាត់ឌីណូដោយនិយាយថាអ្វីដែលពួកគេដឹងតែសុំមិនដែលដឹងអរគុណសោះនាងនិយាយថានាងហត់នឿយណាស់បន្ទាប់ពីចំណាយជីវិតទាំងមូលដើម្បីបំពេញតម្រូវការរបស់កូនទើបតែសំឡេងអាធានលាន់ឡើងម្ដាយក៏ចាប់ផ្ដើមស្រែកឌីណូភ័យខ្លាចខ្លាំងរត់ចូលបន្ទប់របស់គាត់ហើយវេរ៉ាក៏មិនអាចស្ថិតនៅទីនោះបានដែរ ពេលឃើញម្ដាយនៅក្នុងស្ថានភាពបែបនេះឌីណូក៏រលីចិត្តដាក់ក្បាលលើដំណក់ជើងវេរ៉ាហើយយំយប់នោះផងដែរវេរ៉ាសម្រេចចិត្តទៅផ្ទះជីម៉ាល់ពេលដល់ទីនោះនាងប្រាប់ជីម៉ាល់ថាម្ដាយពួកគេបានផ្លាស់ប្ដូរហើយនាងមិនមែនជាមនុស្សដើមទៀតទេប៉ុន្តែវេរ៉ាត្រូវភ្ញាក់ផ្អើលពេលឃើញម្ដាយរបស់នាងមាននៅទីនោះរួចហើយម្ដាយសុំទោសវេរ៉ាហើយនិយាយថានាងមានស្ត្រេសព្រោះផ្ទះថ្មីនាងយល់ព្រមទៅជួបវេជ្ជបណ្ឌិតផ្នែកចិត្តវិទ្យាហើយជីម៉ាល់នាំនាងទៅស្រាប់តែម្ដាយអោបវេរ៉ាដោយរឹតត្បិតប៉ុន្តែវេរ៉ាអារម្មណ៍ថានាងកំពុងត្រូវបង្អាប់ដង្ហើមថ្ងៃបន្ទាប់វេរ៉ាប្រាប់ឌីណូថានាងមិនជឿថាគ្រូពេទ្យនឹងអាចរកដំណោះស្រាយបានទេនាងក៏ប្រាប់គាត់ថានាងបានឃើញមនុស្សអាប់មួយឌីណូសាច់ហើយនិយាយថាប្រហែលជាវេរ៉ាផ្ទាល់ក៏ត្រូវការទៅជួបគ្រូពេទ្យដែរវេរ៉ាខឹងហើយនិយាយថានាងខ្វល់ខ្វាយអំពីម្ដាយខ្លាំងណាស់ខណៈដែលឌីណូវិញនៅក្នុងលោករបស់គាត់ផ្ទាល់បន្ទាប់មកឌីណូបង្ហាញការពិតថាគាត់មិនបានលេងបាល់ទាត់ទេហើយក៏មិនមានមិត្តភ័ក្តិដែរគាត់គ្រាន់តែចេញទៅក្រៅដើម្បីសុខចិត្តនៅម្នាក់ឯងហើយក៏ថតវីដេអូគ្រាន់តែចង់បានពេលវេលាជាមួយវេរ៉ាឌីណូបង្ហាញការតវ៉ាថាវេរ៉ាមិនសូវចំណាយពេលជាមួយគាត់ទៀតទេ Meanwhile ជីម៉ាល់នាំម្ដាយរបស់ពួកគេត្រឡប់មកផ្ទះវិញបន្ទាប់ពីទៅជួបគ្រូពេទ្យម្ដាយនិយាយថាគ្រូពេទ្យបានផ្ដល់ថ្នាំឲ្យនាងពេលវេរ៉ាសួរម្ដាយបន្ទាប់ពីឃើញភ្នែកក្រហមនាងសុំទោសហើយទៅផ្ទះបាយដើម្បីចម្អិនម្ហូបវេរ៉ាសួរជីម៉ាល់ថាគ្រូពេទ្យមាននិយាយអ្វីផ្សេងទៀតទេជីម៉ាល់ឆ្លើយថាអ្វីគ្រប់យ៉ាងល្អប្រសើរទាំងអស់យប់នោះវេរ៉ាសម្ងាត់មើលហើយឃើញម្ដាយធ្វើអ្វីចម្លែកក្នុងបន្ទប់ទឹកដូចជាផឹកឈាមវេរ៉ាប្រោះដឹងឲ្យឌីណូភ្ញាក់ភ្លាមហើយប្រាប់អ្វីដែលនាងបានឃើញប៉ុន្តែឌីណូមិនជឿនាងទេដូច្នេះវេរ៉ាបិទបន្ទប់ពីខាងក្នុងហើយនៅភ្ញាក់ពេញមួយយប់ថ្ងៃបន្ទាប់ពួកគេទាំងពីរទៅរកគ្រូពេទ្យដើម្បីស្វែងយល់ពីការពិតគ្រូពេទ្យប្រាប់ពួកគេថាគាត់មិនទាន់បានជួបម្ដាយរបស់ពួកគេអស់មួយឆ្នាំហើយផងវេរ៉ានិងឌីណូចាប់ផ្ដើមដឹងថាពូជីម៉ាល់ក៏បានកុហកពួកគេដែរវេរ៉ាសួរជីម៉ាល់ដោយកំហឹងហើយសួរថាពិតហើយគាត់បាននាំម្ដាយទៅណាចុងក្រោយជីម៉ាល់ទទួលសារភាពថាម្ដាយរបស់ពួកគេបានប្រើស៊ូសុបជីម៉ាល់ពន្យល់ថាពេលឪពុករបស់ពួកគេបោះបង់ចោលពួកគេម្ដាយរបស់ពួកគេបានធ្លាក់ចូលក្នុងភាពស្រកស្រាលខ្លាំងពេលគ្រូពេទ្យមិនអាចជួយបានគាត់បាននាំយ៉ានទីទៅរកអ្នកអាថ៌កំបាំងអ្នកអាថ៌កំបាំងបានដាក់ស៊ូសុបចូលក្នុងខ្លួនម្ដាយរបស់ពួកគេហើយស្ថានភាពរបស់នាងក៏ចាប់ផ្ដើមប្រសើរឡើងជាម៉ាល់ស្នើសុំឲ្យកូនជួយហើយនិយាយថាពួកគេត្រូវធ្វើអ្វីមួយសម្រាប់ម្ដាយគាត់រំលឹកឲ្យពួកគេចាំថាយ៉ាងហោចណាស់ពួកគេនៅមានម្ដាយតែយ៉ានទីវិញគ្មាននរណាទេក្រៅពីពួកគេបន្ទាប់មកជីម៉ាល់នាំពួកគេត្រឡប់ទៅផ្ទះវិញម្ដាយរបស់ពួកគេចុងក្រោយបានប្រាប់ពិតថានាងបានរងការបាក់បែកផ្លូវចិត្តយ៉ាងពេញលេញហើយខ្លាចថាអាចនឹងធ្វើអាក្រក់ដល់កូនផ្ទាល់ហេតុនេះហើយនាងបានទៅរកអ្នកអាថ៌កំបាំងតែបើនាងអនុវត្តតាមលក្ខខណ្ឌរបស់អ្នកអាថ៌កំបាំងនិងធ្វើពិធីតាមគាត់នាងមានអារម្មណ៍ថាមានកម្លាំងប៉ុន្តែពេលណាដែលនាងបំបែកលក្ខខណ្ឌទាំងនោះនាងក៏ក្លាយជាអស់កម្លាំងនាងបង្ហាញថាពេលអស់នេះមិនមែនជាការប្រព្រឹត្តរបស់នាងផ្ទាល់ទេមានជីនមួយបានចូលគ្រប់គ្រងរាងកាយនាងនាងយំសុំទោសហើយសុំឲ្យវេរ៉ាជួយស្រាយបញ្ហាដើម្បីឲ្យនាងរួចផុតពីជីននេះនៅបន្ទាប់ពួកគេទាំងអស់គ្នាទៅរកស្ត្រីម្នាក់ឈ្មោះមេឌីដែលជាស្ត្រីដែលវេរ៉ាបានឃើញលើផ្លូវកាលពីមុនវេរ៉ាបាននិយាយថាត្រូវដកស៊ូសុកចេញពីរាងកាយម្ដាយមេឌីពន្យល់ថានាងបានដាក់ស៊ូសុកក្នុងរាងកាយម្ដាយដើម្បីបន្ធូរប្រសាទនិងរក្សាអត្តសញ្ញាណរបស់នាងសំទល់ឲ្យនាងនិយាយថាស៊ូសុកត្រូវការលោហិតមន់ប៉ុណ្ណោះប៉ុន្តែយានទីបានផឹកលោហិតរបស់ឌីណូភ្លេចខ្លួនដែលធ្វើឲ្យវាបំពុលឥឡូវនេះស៊ូសុកទាមទារលោហិតកូនរបស់នាងផ្ទាល់ដែលគ្រោះថ្នាក់ខ្លាំងណាស់ដូច្នេះវាត្រូវដកចេញភ្លាមមេឌីស្មែឲ្យគ្រួសារទាំងអស់រងចាំខាងក្រៅហើយនាងនាំម្ដាយចូលទៅខាងក្នុងបន្ទាប់មកនាងចងដៃជើងយានទីហើយចាប់ផ្ដើមធ្វើពិធីសាសគួរឲ្យខ្លាចបន្ទាប់ពីពិធីសាសយូរនិងគួរឲ្យខ្លាចមួយមេឌីចាប់ផ្ដើមដកស៊ូសុបចេញម្ដាយចេញមកក្រៅវិញដោយជាសះស្បើយទាំងស្រុងកូនបញ្ជាក់នាងឲ្យពួកគេចេញទៅទាំងអស់ប៉ុន្តែដោយសារតែប្រញាប់ប្រញាល់ពួកគេភ្លេចនិយាយលាដល់មេឌីត្រឡប់មកផ្ទះវិញម្ដាយសន្យាថាចាប់ពីពេលនេះទៅនាងនឹងជាម្ដាយរបស់ពួកគេតែប៉ុណ្ណោះមិនមានអ្វីផ្សេងទៀតទេនាងស្នើឲ្យចាម៉ាល់ស្នាក់នៅជាមួយពួកគេផងដែរចាម៉ាល់មានអារម្មណ៍ហួសចិត្តហើយបញ្ជាក់ប្អូនស្រីរបស់គេបន្ទាប់មកកាមេរ៉ាត្រឡប់ទៅផ្ទះរបស់មេឌីដែលនៅទីនោះយើងឃើញថាជីននៅក្នុងយានទីបានសម្លាប់មេឌីយ៉ាងសាហាវនៅទីនោះព្រឹកថ្ងៃបន្ទាប់វេរ៉ាសង្កេតឃើញថាចាម៉ាល់មិនមាននៅទីនោះទេម្ដាយនាងប្រាប់នាងថាចាម៉ាល់បានចេញទៅហើយព្រោះគាត់មានការងារមួយត្រូវធ្វើប៉ុន្តែបន្ទាប់មកភ្នែកវេរ៉ារកឃើញកាបូបលុយរបស់ចាម៉ាល់ដាក់ស្រង់នៅលើតុនាងភ្លាមយល់ឃើញថាមានអ្វីមិនប្រក្រតីបន្តិចក្រោយឌីណូចូលមកសម្រាប់អាហារពេលព្រឹកម្ដាយរបស់ពួកគេនិយាយថាសក់របស់ឌីណូវែងខ្លាំងហើយនាងនឹងកាត់សក់ឲ្យគាត់នៅរសៀល នៅពេលក្រោយនោះវេរ៉ាសូមអនុញ្ញាតឲ្យចេញទៅខាងក្រៅដើម្បីថតវីដេអូហើយម្ដាយនាងប្រាប់ឲ្យប្រុងប្រយ័ត្នបន្ទាប់មកម្ដាយចាប់ផ្ដើមកាត់សក់ឲ្យឌីណូនាងដោះវ៉ែនតារបស់គាត់ហើយនិយាយថាឌីណូមើលទៅសង្ហាណាស់តែអកុសលគាត់មើលមិនឃើញទេបើគ្មានវ៉ែនតាស្រាប់តែអាកប្បកិរិយារបស់ម្ដាយក្លាយទៅចម្លែកហើយនាងយកកាំបិតកោសសក់មួយទៅត្រង់ភ្នែករបស់ឌីណូក្នុងអំឡុងពេលនោះវេរ៉ាដល់ផ្ទះជីម៉ាល់ប៉ុន្តែគ្មាននរណានៅទីនោះទេនាងហៅជីម៉ាល់ប៉ុន្តែគាត់មិនឆ្លើយទូរស័ព្ទទេត្រឹមតែពេលនោះវេរ៉ាស្ដាប់ឮសំឡេងរត់ទូរស័ព្ទរបស់ជីម៉ាល់ចេញមកពីផ្ទះចៅចាស់មួយនៅក្បែរដោយសារចង់ដឹងនាងចូលទៅខាងក្នុងហើយដីដូចជាអិលចេញពីក្រោមជើងនាងនៅខាងក្នុងមានសពមនុស្សស្លាប់ជាច្រើនកំពុងដេកសន្លប់នៅទីនោះនាងរកឃើញសពជីម៉ាល់ជាមួយទូរស័ព្ទរបស់គាត់ពេលដឹងថាបានជួបគ្រោះថ្នាក់នាងរត់ត្រឡប់ទៅផ្ទះវិញដើម្បីជួយឌីណូពេលវេរ៉ាដល់ផ្ទះនាងឃើញភ្នែកទាំងពីររបស់ឌីណូត្រូវបានកាត់ចេញហើយនៅពេលនោះផងដែរម្ដាយបានវាយប្រហារនាងពេលវេរ៉ាឡើងវិញនាងឃើញខ្លួនឯងត្រូវបានចងជាប់នៅលើកៅអីមានទៀនភ្លើងភ្លឺជុំវិញដូចជាកំពុងត្រៀមធ្វើពិធីសាសនាវេរ៉ាឃើញឌីណូកំពុងមុតកន្ត្រៃរបស់ម្ដាយបន្ទាប់មកជីនបានបង្ហាញខ្លួនជារូបម្ដាយហើយសួរវេរ៉ាថាតើនាងដឹងទេថាម្ដាយពិតប្រាកដរបស់នាងជានរណានាងនិយាយថាម្ដាយតែងតែត្រូវមនុស្សប្រើប្រាស់ហើយបោះបង់ចោលប្រសិនបើគ្មានជីនម្ដាយនឹងស្លាប់តាំងពីយូរហើយនាងបន្ថែមថាម្ដាយបានបោះបង់ជីវិតទាំងមូលសម្រាប់កូនដូច្នេះតើវេរ៉ាអាចបោះបង់ជីវិតសម្រាប់ម្ដាយបានទេម្ដាយហៅឌីណូហើយស្នើឲ្យគាត់បង្ហាញថាស្រឡាញ់នាងពិតប្រាកដនាងយកកន្ត្រៃដាក់លើទ្រូងវេរ៉ាហើយបញ្ជាឲ្យគាត់សម្លាប់វេរ៉ាឌីណូធ្វើជាធ្វើតាមប៉ុន្តែជំនួសវិញគាត់កាត់ខ្សែរបស់វេរ៉ាហើយកន្ត្រាប់ក្នុងត្រចៀកនាងថាគាត់នឹងនៅជាមួយប្អូនស្រីជានិច្ចបន្ទាប់ពីនិយាយបែបនេះគាត់វាយប្រហារម្ដាយប៉ុន្តែព្រោះគាត់មិនអាចមើលឃើញទេគាត់មិនអាចធ្វើអ្វីបានច្រើនទេហើយម្ដាយវាយគាត់ឲ្យសន្លប់ក្នុងមួយដៃវេរ៉ាអាចដោះខ្លួនបានហើយព្យាយាមប្រយុទ្ធតបវិញប៉ុន្តែម្ដាយមានកម្លាំងលើសនាងផងដែរម្ដាយកំពុងត្រៀមសម្លាប់វេរ៉ានៅពេលវេរ៉ាចោះខ្លួនឲ្យនាងនាងនិយាយថានាងរួចរាល់ហើយក្នុងការផ្ដល់ជីវិតសម្រាប់ម្ដាយត្រឹមពេលនោះមាននរណាម្នាក់បញ្ឈប់ដៃម្ដាយវេរ៉ាមើលចូលកញ្ចក់ហើយដឹងថានោះគឺជាអ្នកម៉ែពិតរបស់នាងដែលជាអ្នកវិញ្ញាណកំពុងប្រយុទ្ធជាមួយជីនម៉ែពិតបញ្ជាក់ឲ្យវេរ៉ាចាក់កន្ត្រៃចូលពោះរបស់នាងដំបូងវេរ៉ាមិនយល់ព្រមទេប៉ុន្តែចុងក្រោយនាងក៏យកកន្ត្រៃចាក់ចូលពោះម៉ែរបស់នាងដោយសារតែនេះទាំងជីននិងម៉ែទាំងពីរត្រូវបានបំផ្លាញបន្ទាប់មកវេរ៉ាបានឃើញវិញ្ញាណម៉ែរបស់នាងដែលលើកក្រអូបនាងយ៉ាងស្រឡាញ់ហើយបាត់បង់ទៅដោយដាក់ថ្មដូចគ្នានោះក្នុងដៃវេរ៉ាដែលបានបង្ហាញនៅដើមភាពយន្តឥឡូវសំណួរចាស់មួយបានកើតឡើងវិញហេតុអ្វីឆ្មានោះបានបរិភោគកូនរបស់វាវេរ៉ាបានយល់ច្បាស់ថាឆ្មានោះមិនមែនជាម្ដាយពិតទេនិយាយផ្សេងទៀតគ្មានម្ដាយពិតណាម្នាក់នៅលើលោកនេះដែលអាចធ្វើអាក្រក់ដល់កូនរបស់ខ្លួនទេមិនថាជាមនុស្សឬសត្វក៏ដោយបន្ទាប់មកឌីណូនិងវេរ៉ាអង្គុយក្បែរលីសម៉ែរបស់ពួកគេហើយយំនេះជាកន្លែងដែលភាពយន្តបញ្ចប់សូមប្រាប់មតិយោបល់របស់អ្នកនៅក្នុងផ្នែកមតិយោបល់ផងសូមអរគុណសម្រាប់ការទស្សនា។